មានអ្នកខ្លះហ្នឹងចេះតែត្អូញថាខ្លួនឯងពិបាកស្មុគហើយគ្មានអ្នកយល់ចិត្តគ្មានអ្នកណាផ្ដល់កម្លាំងចិត្តអាត្មាថាជារឿងល្អដែរចំពោះអ្នកដែលមានវិបត្តិហ្នឹងអ្នកដែលអាចជួយបានច្រើនជាងគេគឺអ្នកដែលនៅក្បែរខ្លួនហ្នឹងឯងជួនកាលបើឧទាហរណ៍ធម្មតាមានបញ្ហាឆេវឆាវ stress ឬក៏គាត់ធ្លាប់វះធ្លាប់មានបញ្ហាសុខភាពជាងអារម្មណ៍របស់គាត់អត់នឹងឯងបើឧទាហរណ៍ថាកូនណាមិនដឹងអំពីស្ថានភាពផ្លូវចិត្តរបស់ម្ដាយហើយចេះតាប្រងប្រៅឆុងឆាវចាក់ឲ្យគាត់លូតអាជំងឺផ្លូវចិត្តនឹងធ្ងន់ទៅធ្ងន់ទៅឯងអញ្ចឹងបាននៅក្នុងក្បួនពេទ្យបើមនុស្សម្នាក់ក្នុងគ្រួសារនឹងមានវិបត្តិផ្លូវចិត្តមិនមែនព្យាបាលមនុស្សម្នាក់នឹងឯងត្រូវហៅទាំងអស់គ្នាមកពីគ្រួសារបាល់ឲ្យឲ្យទាំងអស់គ្នានឹងជួយព្យាបាលមនុស្សម្នាក់នឹងព្យាបាលទាំងអស់គ្នាគេហៅ family therapy ខ្ញុំក៏បានសម្រាប់ពីធ្លាប់ជួបញោមស្រីដែលគាត់មានបញ្ហាព្រោះគាត់ទទួលរងអាសម្ពាធផ្លូវចិត្តនឹងច្រើនមកហើយក្នុងជីវិតរបស់គាត់តាំងពីគ្រួសារស្វាមីរឿងរ៉ាវអីចឹងគាត់ stress ហ่ะហើយអ្នកដែលធ្វើឲ្យគាត់ឆេវឆាវច្រើនគឺកូនរបស់គាត់ហ្នឹងអញ្ចឹងអាត្មាប្រាប់ថាតើកូននឹងមកហើយពិគ្រោះយោបល់ឲ្យកូននឹងស្វែងយល់ពីស្ថានភាពម្ដាយហើយធ្វើម៉េចរៀបចំធ្វើម៉េចឲ្យចិត្តម្ដាយនឹងរឹងប៉ឹងកុំសូវធ្វើឲ្យគាត់ក្តៅទៀតធ្វើក្តៅទៀតមានបញ្ហាហើយអ្នកខ្លះទៀតឧទោសថាប្រពន្ធឬក៏ប្តីមានបញ្ហាស្មុគស្មាញឆេវឆាវមួម៉ៅមិនដឹងខ្លួនប្រុងប្រៅនឹងអាពេលខ្លះរឿងនឹងទូចតាចទេប៉ុន្តែគូថាឆេះដុំមកហ្មងវាមិនគួរនឹងឆេះសោះទៅជាឆេះបានអញ្ចឹងអ្នកដែលនៅក្បែរនឹងម៉ែដល់ព្យាបាលមិនព្យាបាលតែមនុស្សម្នាក់ហ្នឹងព្យាបាលបើប្រពន្ធមានបញ្ហាត្រូវព្យាបាលប្តីផងព្យាបាលប្រពន្ធផងគេហៅ couple therapy ព្យាបាលជាលក្ខណៈគ្រួសារឬក៏ជាលក្ខណៈប្តីប្រពន្ធហ្នឹងហើយផឹងប្រែងស្ដាប់ធម៌ស្ដាប់អាមានពេលធ្វើសមាធិបើ stress នឹងការងារត្រូវកាត់បន្ថយការទូខុសត្រូវការងារនឹងខ្លះថែរក្សាសុខភាពផ្លូវកាយផ្លូវចិត្តរបស់យើងបើមិនចឹងទេជីវិតវាគ្មានរស្មីវាមូមកវាអាប់អួររហូតទៅហើយមានពេលមកវត្តមកវាស្ដាប់ប្រសងទៅជួបពិគ្រោះជាមួយលោកគ្រូពេទ្យអីចឹងទៅហើយអ្នកទាំងអស់គ្នាជុំវិញខ្លួនហ្នឹងជួយដូចថារោមិចឲ្យគាត់រីករាយសប្បាយស្រស់នៅក្នុងចិត្តឡើងវិញអាហ្នឹងទើបស្ថានភាពផ្លូវចិត្តរបស់បុគ្គលនឹងបានចម្រើនបើអ្នកនឹងមានបញ្ហាផ្លូវចិត្តហើយអ្នកនៅក្បែរនឹងមិនយល់ចិត្តអុចទៀតអានឹងគ្រោះថ្នាក់ហើយគ្រោះថ្នាក់ខ្លាំងមែនតើដល់អ្នកឈឺនឹងអញ្ចឹងតើយើងអ្នកចិត្តខាងនឹងគួរស្វែងយល់ចិត្តអ្នកដែលនៅក្បែរហើយអ្នកដែលឈឺនឹងមិនមែនបញ្ចេញខ្លួនថាខ្លួនឯងឈឺណាវាបញ្ចេញទៅជាលក្ខណៈមួម៉ៅប្រុងប្រៅចេះតាបញ្ចេញកំហឹងដោយអត់មានហេតុផលវាចេញទៅអញ្ចឹងអានឹងយើងកត់សម្គាល់ថាមនុស្សនឹងមានបញ្ហាអញ្ចឹងយើងត្រូវរៀនស្វែងយល់ថាធ្វើម៉េចដើម្បីជួយមនុស្សនឹងឲ្យផុតអំពីរណ្ដៅសេចក្តីទុក្ខនឹងជួយសង្គ្រោះដោយទឹកចិត្តករុណាអានឹងយើងក៏បានបន់ដែរអនុមោទនា